មៀបសួរក្មួយ គ្រាន់តែមើលក៏ដឹងថាឯងយ៉ាក់ឈឺដែរ មិនមែនជូនម៉ាក់មកទេ ហ្នឹងហើយ។ សម័យនេះច្រើនតែចាស់ចាស់ជូនក្មេងៗហ្នឹងឯង។ អឺឥឡូវកូនឯងឈឺអីមើល? ខ្ញុំវិគៀមហូបកើត អូ ហើយតតបិទចឹងបានទប់កើត អូអូតបិទចឹងបានទប់កើតណា បើយើងអត់បិទទេ ហូបអីអត់ទៅ វាមានន័យថាវាខ្ទាស់នៅហ្នឹងហ្មង ហើយឈឺជាប្រចាំរាល់នាទីឬក៏មិន? ឈឺក្នុងគុំជាតាពី គុំជាទៀតតាពីបាយអត់បានទេ។ តោះតោះតោះ កូនមកមក កូនមកឡើងនេះឡើង អែអែចា ដើរយឺតយឺតម៉ែ បើឈឺតាស្គៀមនៅតា អត់ទេ មិនចំហៀងខ្លួនដែរ អូ មិនចំហៀងដែរ វាកែកវាថ្ងៃថ្ងៃ អូ បងប្អូនណា ឈឺស្គៀមរហូតទាញគាត់មកចំហៀងខ្លួនខាងស្ដាំ មកខាងស្ដាំនឹងទៀត បងប្អូនអើយ។ តើកូនឡើងឡើង ហើយកុំបាច់ញៀមខ្ញុំហើយ។ អញ្ជើញមកពីខេត្តណាមកអំ? ចូលចំពោះវ័នយើងនេះណោះ។ ហើយកូនឥឡូវចេះ កូនសួរកូនឯងតិច ឈឺនឹងប៉ុន្មានឆ្នាំហើយ? 5ខែ 5ខែងាប់ហ៎ ខ្ញុំសុំឲ្យកាប់មុខសិនណា កាប់មុខកើតវា អាឆ្អៀកចំហៀងចំហៀងចំហៀងសិន មើលបធូអានេះមួយកូន បធូបន្តិចបន្តិចបាន តោះតោះ គេគេគេថាកាប់ទៅវាចុកហ៎ វាអី វាតឹងក តឹងក ផ្កាប់តឹងក បងប្អូនណា។ ឥឡូវជំនាញសិន បន្តិចទៀតខ្ញុំឲ្យផ្កាប់ អញ្ចឹងយើងធ្វើសាកមួយសិន មុនដំបូងធ្វើឲ្យបានគេងផ្កាប់មុខសិនណាម្ដាយណា ហ្នឹងហើយម្ដាយ។ បងប្អូនសូមជំរាបមួយទៀតដែរ បើសិនណាចង់ឲ្យលោកគ្រូដៃស័ក្តិសិទ្ធិខ្ញុំជួយសម្រួលសរសៃជូន សូមមេត្តាកុំអញ្ជើញមកដោយមិនទាន់បានចុះឈ្មោះជាមុន។ អញ្ចឹងសូមមេត្តាខលតាមរយៈលេខទូរស័ព្ទ3ខ្សែដែលរត់លើអេក្រង់ហ្នឹងទៅ សហការខ្ញុំចាំទទួលចុះឈ្មោះនិងប្រឹក្សាជូនណា បានណាបងប្អូនណា។ កុំអញ្ជើញមកចុះឈ្មោះជាមុនបានខ្ញុំទទួល សូមអរគុណ។ ឥឡូវយើងនឹងតាមដានទាំងអស់គ្នា នៅប្អូនស្រីក្មួយស្រីខ្ញុំអញ្ជើញមកពីចពូវ៉ាន់ ហើយតាពីបាយអត់បានណាកូនហ៎ អឺតាពីបាយអត់បានទេ ហើយគាត់ឈឺមកចំហៀងខ្លួនហ្មង បាទ ឈឺមកចំហៀងខ្លួន ដានជាមួយខ្ញុំ។ ឥឡូវនេះក្មួយប្អូនស្រីគាត់កំពុងតែជួយដោះបង្ហើបតសៃឲ្យខ្ញុំ បន្តិចទៀតដល់វេនខ្ញុំ ខ្ញុំធ្វើឲ្យគាត់បានផ្កាប់មុខជាមុនសិន ព្រោះគាត់គេងផ្កាប់មុខអត់កើតទេ។ ចុះបើគេងផ្កាប់មុខវាមិនក្មួយ? រឹងក រឹងកទៅអត់រួចណា អោនអត់បានទៀត។ ឥឡូវខ្ញុំដោះហើយ ខ្ញុំដោះហើយ ចាំមើលបន្តិចណា ចាំមើលបន្តិចក្មួយ បាទ។ សូមអរគុណបងប្អូន ចាំតាមដានជាមួយខ្ញុំបន្តទៀតដូចតទៅ។ ហូបបាយបាន ហូបតែកិនរហូតហ្នឹង អូ អត់ដែរបាន កិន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 បាយ កិនបាយឲ្យវាជ្រៀងទៅជាដូចបបរឲ្យម៉ត់ណា អើយម្ដាយហើយ ខែទឹកក៏មានផឹកអឹកបានដែរ វ៉ាវ 5ខែណា ទឹកគប់ភាសាអត់កើតទៀត។ ឥឡូវចាំមើលខ្ញុំធ្វើតេស្តឲ្យមើលទាំងអស់ នៅពេលដែលខ្ញុំជួយសម្រួលសរសៃឲ្យភ្លាមភ្លាម បាទ។ ឥឡូវសួរសំណួរក្មួយស្រីខ្ញុំបន្តិចសិន ក្មួយស្រីផ្ងាមកវិញចឹងមក ឥឡូវមកអី? អឺកាមុនដេកដល់ខ្នង ឥឡូវគេងដល់ខ្នងវិញណា ហើយចុះមកជំរាបដែរថាឈឺនោះមិនវិញឥឡូវ? អើដងដែរទៅតឹង 5ខែ ផ្អៀងមកខាងឆ្វេងរហូត វ៉ាវ ខូចដូចគេរុញ ដេកក៏គេរុញដែរ អូ ដើរចឹងទៅឆអត់បានទេ ដូចគេរុញ។ ឥឡូវបាយបាយជាថ្ងៃហ្នឹងណាកូនណា អូខេអូខេអូខេ បាទបង ទឹកអឹកអឹកដូចធម្មតាវិញមក ចា ធម្មតា អាហ្នឹងអហ្មង បាទ។ ឥឡូវខ្ញុំនិយាយឲ្យនេះទឹកណា ឥឡូវកាន់យកទៅឲ្យកូនញ៉ាំ មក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 កាន់មក បងប្អូនគាត់ថាឲ្យតែបានកូនគាត់ប្រសាទឹកទៅ អារឿងកិនកកិនបាយទៅជាបបរហ្នឹង អាហ្នឹងមិនបាច់គិតទេ អត់មានបាច់គិតទេ ឲ្យជាទាំងអស់ ឲ្យជាទាំងអស់ មកកូនមក ងើបអង្គុយ ងើបអង្គុយកូនមក អឺយឺតយឺតណា យឺតយឺតមួយមួយ តោះញ៉ាំហើយ ញ៉ាំ ចង់ដឹងមើលតើ អឺបានប៉ុណ្្នឹងសិន អឺមិនតិចសិន មិនតិចសិន ធូអេ អើឈប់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  ខ្ញុំជួយយកមួយទៀត ខ្ញុំជួយយកមួយទៀត យកណា។ ឥឡូវនេះខ្ញុំជួយរឿងបញ្ហាលេបទឹករួចហើយ ឥឡូវតោះលោសាកប្រសាទឹកម្ដងទៀត តោះញ៉ាំមកកូនម្ដងទៀតមក អឺតឃើញទេបងប្អូន តៅណែតៅ ឃើញទេ ឃើញទេ សบายចិត្តទេ អឺម្ដាយឃើញទេ បាទ សบายចិត្តចឹងទៅ បើជាវិញហើយណា ហើយស្គៀមជុករួយមែនទេ ចុះឥឡូវមកហើយ ទៀងកាមុន អើជោគជ័យ ជោគជ័យហើយ។ ធូរកាមុនតឹងខ្លាំងណាស់ មុនតឹងខ្លាំងដែរមុនមកខ្ញុំហ្នឹងណាទាញឡើងវាកតែឥឡូវលែងវាតានេះចាំមើលអ៊ំធ្វើឲ្យមែននេះនេះហើយគេលែងវាមាត់ទូទាញដែរតែឥឡូវអស់ហើយបាយបាយទាំងអស់បងប្អូនណាបើសិនណាមានអាការៈដូចក្មួយស្រីខ្ញុំគាត់ឈឺរយៈពេល5ខែកិនកិនបបរអើកិនបាយឲ្យទៅខ្លាយជាបបរឲ្យទុនឲ្យជ្រាយហើយបានលេបទៅតិចតិចបានហើយឥឡូវបាយបាយខ្ញុំឲ្យញ៉ាំបាយខ្ញុំឲ្យញ៉ាំបាយឥឡូវហើយចាំតិចចាំតិចបងប្អូនខ្ញុំឲ្យគាត់ភាសាបាយមកបន្តិចចង់ដឹងមើលបាទសូមអរគុណមានតែអញ្ជើញមកលោកគ្រូដៃស័ក្តិសិទ្ធលោកគ្រូនឹងជួយភ្លាមបានភ្លាមអត់មានស្អែកទេអាហ្នឹងបានភ្លាមបាទឃើញទេគាត់ភាសាទឹកឲ្យភាសាទឹកទៀតហើយគេគាត់ចង់ដឹងមើលបាទមើលមកអ៊ំសบายចិត្តទេនៅពេលដែលកូនភាសាឲ្យឆ្លក់ហើយឥឡូវបាត់ឆ្លក់នេះហើយបាត់អឺអឺបញ្ហាចុករួយធៀមនេះធូរច្រើនហើយកូនអាធៀមហ្នឹងបាទ ធូរច្រើន ធូរច្រើនណាអូខេបកចោលទៅកូនណាអើអឺបកកុំទុកទៀតជាហើយបកអឺមកឲ្យអ៊ំអ៊ំយកទៅចោលអឺ បក ចុះជាអីបកចោលហើយចុះមកអ៊ំបើសិនណាពងទាជៀនអីវ៉ាន់តើកិនដែរកិនដែរ អកិនតម៉ត់ហ្នឹង កិនទៅអត់ ចា ហឹមអាស្រីអាហែងដកដកថ្នាក់ប៉ុណ្ណឹងអាឥឡូវអ៊ំទៅដួបាយនឹងពងទាជៀនមកឲ្យអាសាកមើលមើលបាយហ្មងណាខ្ញុំអត់កិនទេណាបាទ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 បងប្អូនចាំតាមដានជាមួយខ្ញុំណានៅក្មួយស្រីខ្ញុំអញ្ជើញមកពីជពូវ៉ាន់បងប្អូនណាបាយពងទាជៀនឥឡូវចាំមើលក្មួយស្រីខ្ញុំគាត់ញ៉ាំញ៉ាំឥឡូវអាយសាកមិនទីមើលនេះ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 ពងទាយកតែពងទាសិនសាកមួយម៉ាត់សាកតាពីតាពីអាហាហាពងទាតាពីហើយធ្វើយេអាយជាក់ស ហូបអញ្ចឹងទេអមែនតែ អឺ អហ្នឹង អូ ក៏អញ្ចឹងឆ្ងាញ់ បងប្អូនអឺ ឡើងស្កានដាត ហឹមឡើងស្កាតអណ្ដាតយើងណាតែឥឡូវបាយបាយហូបបាយនឹងបដ ாய் កន្លែងលោកគ្រូមានឧទាហរណ៍ជាក់ស្ដែងភ្លាមភ្លាមឲ្យត្រូវបាយបាយភ្លាមហើយញ៉ាំទឹកតិចហងតាញ៉ាំទឹកតិចហងកុំឲ្យអឺសាកមើលដល់ព្រួយទឹកក៏អត់បានបងប្អូនកុំថាបាយតែទឹកក៏គាត់លេបអត់ចូលដែរ ដាក់ទឹកអូធាក់ធោធាក់ ធាក់សុតហ្មងណា ចាដូចលេងឡាស់លេងឡាស់ អូខេវាវាអត់ឲ្យលេបហ្មង អូខេបងប្អូនណាលោកគ្រូតូចក៏ថាកុំគិតច្រើនដាក់សាច់ឲ្យមើលហើយឥឡូវដាក់សាច់ឯនេះបងប្អូននេះដាក់សាច់រួយហូបអត់បានទេអត់បានទេកុំថាឡើយទៅបបរទៅកិនអានេះទៅកិនបាយបាទឥឡូវញ៉ាំញ៉ាំសាច់សាកមើលសាច់បាយមួយបាយហ្មងទាំងពីរមួយគ្នាតមួយពងទាមួយអីចឹងអើអឺ កាមុនតយកលព្រាឌុក អូ ទៅលេបតិចតិច ទៅយកសភាដួសទឹក ចា អាយក មកត្រៀមចានទុកឌុកដែរហ្នឹង អាមានចានដែរដើម្បីដួស ទឹក ទឹកហូបអាហា មើលអត់បានមើលអត់បាន អូខេទីមកវិញរឿងការញ៉ាំទឹកក៏បានថ្គៀមគៀបញ៉ាំបាយអត់បានមកយាយអាមកម៉ៃឃើញទេហូបបាយមួយសាច់ជ្រូកហ៎ ចា អើមិនមែនបាយកិនទៀតទេ បាយសាច់ជ្រូកមិញខ្ញុំលោពងទាអស់ពីពងទាក្មួយខ្ញុំគេដាក់សាច់ជ្រូក ចា ឥឡូវហូបចាំមើលមើលយ៉ាងម៉េចបាទញ៉េឆ្ងាញ់ទេអាសួរត្រង់ដែលថាភាសាបាយនៅផ្ទះអឺនៅភាសាបាយកិននៅផ្ទះហ្នឹង ម៉ោង 2ម៉ោង ចា យេអីឲ្យចំម្ដាយឯងគោបញ្ចុកឲ្យបញ្ចុកអូមានពេលម៉េះលោក គឺញ៉ាំខ្លួនឯងហ្នឹងក៏2ម៉ោងតិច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 ហ្នឹង អូ អត់បាន លេបអត់ទៅ ចា តែមិនមែនបាយទាំងដុំសាច់ជ្រូកទាំងដុំអញ្ចឹងទេតើកិនទៀត ចា កិនទាំងអស់ ក៏នៅមាត់ ឥឡូវកិននេះនេះ នេះបានដុំហើយ នេះនេះកិនអត់នេះ អត់កិនទេ ចិត្តអស់ហើយបងប្អូនអើយបាទបងប្អូនណាគាត់ថាគាត់ខានសាច់ជ្រូកយូរហើយ បាយសកិនរងថ្ងៃ បាយសកិនរាល់ថ្ងៃគ្មានជាតិគ្មានជៅអីទេ កិនតែទឹកស្ល ហូបទឹកស្លទៅ កិ អើ នមួយទឹកស្ល អើកិនមួយទឹកស្លហ្មងណាវ៉ាវនេះញ៉ាំទឹកហ៎បងប្អូននេះ តិចម្ដងកុំបខំដបងបានហ្នឹងហើយតិចតិចចឹងទៅ មើលសบายចិត្តទេមកអ៊ំ កូនញ៉ាំបាយវិញបាន ចា អត់មានកិនបាយទៀតទេ ចា អត់មានកិនបាយលាយជាមួយស៊ុបទៀតទេ ចា អស់ហើយញ៉ាំបាយធម្មតាតែខ្ញុំសុំឲ្យដាំបាយឲ្យទន់ណាកុំដូចបាយខ្ញុំដាក់ឲ្យមិញបាយរឹងទេយើងដាំឲ្យវាជ្រាយតិចទៅណាក្មួយទម្លាប់ពីជ្រាយទៅរឹងអញ្ចឹងយើងជោគជ័យហើយអត់មានអីទៀតទេបាទបាទជំរាបលាកូនជូនពរជាណាលេបបាយលេបទឹកចូលវិញស្គៀមលែងឈឺអីគេបិទកាអៀកលើថ្ងាបិទកាអៀកនឹងស្ពាល់ហ្នឹងគឺអស់ហើយបាយបាយជំរាបលាម្ដាយជូនពរសប្បាយចិត្តណាបាទបាទជំរាបលា បាទបងប្អូនណាលោកគ្រូដៃស័ក្តិសិទ្ធិសូមជូនពរអ្នកជំងឺទាំងអស់ដែលអញ្ជើញមកឲ្យលោកគ្រូជួយសម្រួលសរសៃជូននេះក៏សូមឲ្យបានជាសះស្បើយគ្រប់គ្នាជំរាបលា។